បច្ចុប្បន្នបើយើងនិយាយពីទីផ្សារឡាន ការលក់ចេញទិញចូលឡានបច្ចុប្បន្នហ្នឹងឡានដែលលក់ដាច់ច្រើនទី1អពពួកមកទឹកខ្លាញ់គោមកទឹកខ្លាញ់គោរបស់ក្រុមហ៊ុនខ្ញុំឃើញលក់ដាច់ច្រើនជាងគេរបស់ក្រុមហ៊ុន Ford ហើយនិង Toyota មានពួកអឺ Toyota មានពួក Rally ពួក V Edition អឺ021 22 23ហ្នឹងលក់ដាច់ខ្លាំងមែនតើហើយ Ford សម្រាប់មកទឹកខ្លាញ់គោបងប្អូនយើងនិយមចូលចិត្តទិញបច្ចុប្បន្ន019 018មួយមួយតែបើ019គេរកច្រើនហ្មងដោយសារតែ Ford 019បំពាក់ជាមួយនឹងបច្ចេកវិទ្យាជំនួយនៃការចូលចតណាខ្ញុំនិយាយពី Valtrack អមប្រើ Smart Key sensor មុខក្រោយប្រព័ន្ធសម្រាប់បក់ទឹកភ្លៀង auto អីហ្នឹងមានស្រាប់ហើយប្រើម៉ាស៊ីន3.2ម៉ាស៊ីន3.2ប្រភេទម៉ាស៊ីន5ជាន់ល្អិលដែលខ្ញុំតែងតែឲ្យលហសនាមថាប្រភេទម៉ាស៊ីនតាន់អញ្ចឹងប៉ុណ្ណឹងលោកដាច់ខ្លាំងមែនតើបងប្អូនបច្ចុប្បន្នសម្រាប់ពពួកមកទឹកខ្លាញ់គោបាទបាទហើយបើយើងនិយាយអំពីមកទឹកឡាន version របស់ចិនវិញអឺលោកដាច់ដែរតែមួយចំណោមទាំងអស់ហ្នឹងឃើញ Forthing Geely ហើយនិង Forthing គេនិយមមែនតើមកទឹកណាមកទឹកអឺ version ផ្សេងផ្សេងក្រៅពីហ្នឹងបើតាមបទពិសោធន៍ខ្ញុំដើរក្នុងទីផ្សារដើរដែរតែមិនសូវខ្លាំងទេតែបើ Forthing និង Geely ហ្នឹងឲ្យតែបងប្អូនមានមកទឹកលុកមិនសូវយកឲ្យគេទៅដើមគ្នាទិញអញ្ចឹងកន្លែងនេះក៏បង្ហាញដែរថាទីផ្សាររបស់ឡានថ្មី version មកពីចិនហ្នឹងរបស់ក្រុមហ៊ុនចិនហ្នឹងក៏គេចូលចិត្តស្រឡាញ់នៅក្នុងការប្រើប្រាស់ដែរតាមពិតទៅរឿងមួយចំនួនដែលពាក់ព័ន្ធនឹងការចូលចិត្តមិនចូលចិត្តវាតាក់ទងនឹងគ្រឿងនៅពេលដែលមានបញ្ហាកើតឡើងបងប្អូនយើងអ្នកលក់គ្រឿងអត់សូវយកឡានប្រភេទនេះមកលក់អីគ្រឿងវាដោយសារអ្នកជិះតិចបាទកាលណាអ្នកជិះតិចចឹងទៅយើងយកគ្រឿងមក stand by យ៉ាធម្មតាលុយត្រូវត្រូវការបវល់ដល់ពេលទិញយកមកទុកចោលតម្រាំមានអ្នកដូរណាអ្នកកែកូននេះចឹងទៅវាយូរដូច្នោះហើយទីផ្សារឡានថ្មីថ្មីនៅស្រុកខ្មែរវារៀងស្ពឹកមកបន្តិចតែវានៅតែដើរហ្នឹងបាទវានៅតែដើរហ្នឹងព្រោះទាំងយើងទាំងគេចូលចិត្តប្រើឡានថ្មីហើយតម្លៃទាបខ្ពស់ក៏ដោយតែវាមិនងាយខូចមិនងាយមានបញ្ហាបានរបស់ដែលគួរឲ្យស្រឡាញ់គួរឲ្យចូលចិត្តបាទបាទទោះបីជា brand ចេញមកពីប្រទេសមួយដែលមានការគ្រប់គ្រងតិចមានការគ្រប់គ្រងច្រើនតែវាបានភាពទំនើបកម្មនៅក្នុងហ្នឹងវាមានច្រើនណែអាចចំណុចហ្នឹងដែលជាចំណុចភាពតាក់ទាញរបស់ឡានថ្មីតែទោះបីជាយ៉ាងណាអឺការគ្រប់គ្រងការលក់ចេញទិញចូលឡានមកទឹកនៅតែខ្លាំងជាងដោយសារតែជំនឿជំនឿយ៉ាងម៉េចទី1យើងចង់បានឡានដែលធំជិះបានគ្នាច្រើនរៀងខ្ពស់រៀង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 ទលាយស្រឡះអឺឡានមកទឹកយើងអាចទិញបានតែបើឡានថ្មីទិញអត់បានទេឧទាហរណ៍ថាយើងទិញតម្លៃ15000ទៅ20000នេះហ្នឹងបើយើងទិញឡានថ្មីថ្មីបានឡានរៀងតូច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 ទេព្រោះឡានថ្មីត្រូវតែអញ្ចឹងហើយតែបើទិញមកទឹកយើងទិញ330ទិញ Highlander Camry 07 Camry Balen ពួក RAV4 Tacoma Tundra អីចឹងទៅអាហ្នឹងយើងអាចទិញបានអញ្ចឹងណាបាទអញ្ចឹងបាន process នៃការលក់ដោះដូរឡានមកទឹកហ្នឹងនៅតែដំណើរការធម្មតាមិនមានផលប៉ះពាល់ទេប៉ុន្តែជឿនលឿនយ៉ាងណាក៏ដោយបងប្អូន process នៃការប្រើឡានមកទឹកវានៅតែដើរធម្មតាទេអត់អីទេបាទបាទទន្ទឹមនឹងហ្នឹងខ្ញុំចាប់អារម្មណ៍ថាមួយរយៈនេះឡានមកទឹកដែលគេនិយមច្រើនគឺ Highlander Highlander ទាំងម៉ាស៊ីន4ទាំងម៉ាស៊ីន6ទីផ្សារតម្លៃបច្ចុប្បន្នល្អមែនតើល្អខ្លាំងមែនតើម៉ាស៊ីន4ពួក Highlander បច្ចុប្បន្នយើងចាយលុយត្រឹម13ទៅ14ទិញអត់ទាន់បានទេបាទបើទិញបានក៏ឡានអត់ទាន់ស្អាតដែរបើចាប់ពី14ឡើងទៅបានទិញបានឡានស្អាតអាហ្នឹងឆ្នាំ01ណាហើយបើពណ៌សទៀតពី14កន្លះទៅ15កន្លះបាទបាទ14កន្លះ15កន្លះនេះខ្ញុំនិយាយពីផែនឡានដែលស្អាតស្អាតទេតែបើឡានដែលស្ទើស្ទើអាហ្នឹងឲ្យវាស្ទើទៅតាមតម្លៃរបស់វាដែរចោះតែបើសួរសួរថាយើងអ្នកទិញជិះមានអ្នកណាចង់បានឡានស្ទើទេអត់ទេតែទិញទិញយកឡានស្អាតល្អប្រើហើយវាអញ្ចឹងណាបាទបាទបាទនេះជាហេតុផលមួយហើយ Camry Balen Camry Balen Balen នឹងតម្លៃគេក៏មិនងាយធ្លាក់ដែរបងប្អូនទិញក្នុងទីផ្សារបច្ចុប្បន្នបើយើងទិញតម្លៃចន្លោះពី90ទៅ11000បានបាន Balen ឡានស្អាតបើទិញកៅធ្លាក់ហ្នឹងបានមកល្មមប្រើណា អត់តាន់បានឡានស្អាតពេញសាច់ពេញឈាមទេហើយនៅក្នុងហ្នឹងបើយើងនិយាយអំពី Highlander បាឡែនទឹកថ្នាំស៊ីនមួយជុំឡានប៉ុណ្ណេះអឺអត់មានទេបាទមានតែបាញ់ថ្នាំតិចឬក៏បាញ់ថ្នាំច្រើនអញ្ចឹងណាបាទបើបាឡែនទិញរកតែឡានបាញ់តិចបាញ់ច្រើនមិនឲ្យពុកមិនឲ្យច្រេះប្រយ័ត្នម៉ាស៊ីនប្រអប់លេខតែប៉ុណ្ណឹងទៅគឺបានហើយព្រោះឡានតម្លៃប៉ុណ្ណឹងអាយុប៉ុណ្ណឹងបើឲ្យទឹកថ្នាំនៅស៊ីនមួយជុំទៀតទឹកថ្នាំនៅស៊ីនច្រើនទៀតអត់មានទេមានតែទឹកថ្នាំនៅស៊ីនតិចបាទបាទអញ្ចឹងអ្វីដែលយើងផ្ដោតផ្ដោតលើសាច់ដែកផ្ដោតលើម៉ាស៊ីនផ្ដោតលើប្រអប់លេខអាហ្នឹងចំណុចដែលយើងយកចិត្តទុកដាក់ខ្លាំងជាងគេបំផុតប៉ុណ្ណឹងបងប្អូនអញ្ចឹងណាបាទបាទនេះជាហេតុផលមួយអញ្ចឹងពេលបងប្អូនយើងសួរខ្ញុំហ៎សួររកឡានស៊ីនមួយជុំបាឡែនបង Highlander ស៊ីនមួយជុំវាពិបាកឆ្លើយពិបាករៀបរាប់ទៅគាត់មែនតើបាទបាទដោយសារតែបងប្អូនអត់ទាន់ដឹងអំពី concept ឡានឡានយើងទិញរកឡានស៊ីនមួយជុំលុះត្រាតែយើងផ្ដោតលើ200ទេ350 017 018 010ឬក៏ពួកមកទឹកខ្លាញ់គោដោយតែខ្ញុំលើកពីខាងដើមមិញមាន Ford Toyota Geely Fortune អីអីអញ្ចឹងទៅឡានអញ្ចឹងចឹងត្រូវតែទិញស៊ីនមួយជុំមួយជុំហើយព្រោះកាលណាបាញ់ថ្នាំខ្លះខ្លះអីអញ្ចឹងទៅយើងត្រូវបាត់ស្កតយើងត្រូវលក់ដោះដូរវិញទៅថ្ងៃក្រោយអីវាមានផលប៉ះពាល់ដែរតើទៅនឹងតម្លៃរបស់វាអញ្ចឹងណាបាទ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 ហើយបងប្អូនមួយចំនួននឹងនៅតែតែចែកគ្នារឿងឡានថ្មីឡានមួយទឹកអ្នកនេះចង់ជិះឡានថ្មីអញ្ចឹងអ្នកនេះចង់ជិះឡានថ្មីអញ្ចឹងវាទៅតាមចំណូលហើយនឹងទៅតាមកម្រិតសេដ្ឋកិច្ចរបស់បងប្អូនអ្នកជិះទេធម្មតាយើងជិះឡានថ្មីបាទឡានថ្មីហើយ brand មិនសូវល្បីវាពិបាកលក់ទី1ទី2លក់ទៅវាខាតច្រើនទី3តើតើនឹងគ្រឿងបន្លាស់ហ្នឹងការដោះដូរការជួសជុលវាមិនសូវមានឧទាហរណ៍ថាយើងទិញក្នុងលក្ខខណ្ឌបងរំលោះឧទាហរណ៍ថាសេដ្ឋកិច្ចយើងមានកម្រិតដល់ពេលយើងចាយលុយអឺអត់ខ្វល់ពីការខាតការចំណេញតិចច្រើនទៅថ្ងៃក្រោយអានឹងអត់សូវសមទេតែបើបងប្អូនគាត់បងប្អូនគាត់បែបអ្នករកស៊ីលក់ដូរលក់អីវ៉ាន់អ្នករកស៊ីអីផ្សេងផ្សេងអាចថាចំណូលគាត់មួយថ្ងៃសឹងថាចូលពី300 500 1000នេះអញ្ចឹងទៅអញ្ចឹងគាត់ប្រើប្រាស់ឡាននៅក្នុងលក្ខខណ្ឌនឹងមួយក៏គាត់មិនសូវខ្វល់ដែរព្រោះគាត់ធ្វើការហាត់តម្រាំគាត់រកលុយមួយថ្ងៃអាចបានប៉ុណ្ណឹងមានន័យថាសមត្ថភាពគាត់ការរាប់អានការសែបកោបការកសាងរបស់គាត់ពីមុនមកគឺខ្លាំងមែនតើហើយតម្រាំឈានដល់ខ្លាំងគឺខំណាស់បាទខំណាស់អញ្ចឹងគាត់ត្រូវការទិញឡានថ្មីត្រូវការទិញកាដូលួងចិត្តខ្លួនឯងបែបនេះបែបនោះវាជាហេតុផលមួយសមដែរព្រោះមនុស្សខំយូរហើយត្រូវមានអីវាជាកាដូខ្លួនឯងជាកាដូសម្រាប់បេះដូងកម្លាំងញើសឈាមខ្លួនឯងខំធ្វើហត់ណាស់ណែណែបាទដល់ពេលអញ្ចឹងគាត់មិនសូវខ្វល់អំពីការខាតការចំណេញទេព្រោះមនុស្សមនុស្ស10ចិត្ត10មនុស្ស20ចិត្ត20ចិត្តអត់ដូចគ្នាទេការបែងចែកការចាយវាការចាត់ចែងក៏ខុសៗគ្នាដែរទៅតាមកម្រិតសេដ្ឋកិច្ចអញ្ចឹងឲ្យតែបងប្អូនយើងសួរអំពីការទិញឡានខ្ញុំតែងតែផ្ដល់បទវិភាគផ្ដល់ព័ត៌មានលើកតលហីកថាតើគាត់តម្រូវការតាមបែបណាកម្រិតសេដ្ឋកិច្ចរបស់គាត់ការងារយ៉ាងម៉េចរកស៊ីម៉េចអញ្ចឹងទៅខ្ញុំតែងតែផ្ដល់ប្រឹក្សាទៅដល់បងបងប្អូនយើងឲ្យត្រូវសន្តានត្រូវលក្ខណៈដើម្បីចាប់របស់មួយមួយយកទៅប្រើប្រាស់ទៅវាអត់ខុសគោលការណ៍វាអត់ខុសរឿងលក់ដោះដូរវិញវាវាអត់សូវខាតអត់សូវអីចឹងទៅអញ្ចឹងណាឃើញមានបងប្អូនយើងតែចែកគ្នាច្រើនរឿងឡានឡានចិនឡានខ្មែរឡានមកទឹកអាមេរិកឡានអីមិនមិនវាមិនថ្មីទេបងប្អូនទៅតាមតំណូលចិត្តទៅតាមកម្រិតសេដ្ឋកិច្ចទៅតាមការយល់ដឹងហើយនិងទៅតាមការចាត់ចែងវីដេអូនេះខ្ញុំចូលរួមជាយោបល់ប៉ុណ្ណឹងបើអឺតោះខុសមិនសមគួរមិនត្រូវតាមផ្នត់កំណត់យោបល់បងប្អូននៅចំណុចណាមួយអីសូមអធ្យាស្រ័យគ្រាន់តែជាការចែកម្លែកទេបងប្អូនត្រូវការឆែកប្រវត្តិឡាន IT Auto Check អ្នកជិះឡានផ្ទាល់ត្រូវការលក់អីបាទអាចតម្លាក់ព័ត៌មានមកខ្ញុំបានណាតាមរយៈ Telegram អរគុណច្រើនអរគុណបាទមានប៉ុណ្ណឹង។